ៅយប់រំលងអាទ្រាត្រថ្ងៃទី19ខែឧសភាឆ្នាំ1941កំពូលនាវាចម្បាំងដ៏អស្ចារ្យមួយគ្រឿងរបស់អាល្លឺម៉ង់ដែលមានឈ្មោះថា Bismarck បានចាក់លាក់ចូលទៅសមុទ្របាល់ទិកដោយស្ងាត់ស្ងាត់ដើម្បីបំពេញបេសកកម្មលើកដំបូងរបស់ខ្លួននាវាចម្បាំងនេះគឺប្រភេទ Battleship ដែលមានវត្តមានតែក្នុងសម័យសង្គ្រាមលោកប៉ុណ្ណោះដោយបច្ចុប្បន្នគឺលែងមាននាវាចម្បាំងប្រភេទនេះទៀតហើយជាមួយការអមដំណើរដោយនាវាចម្បាំងមួយគ្រឿងទៀតធន Heavy Cruiser ឈ្មោះថា Brin Zugen នាវាចម្បាំងដ៏ធំបំផុតនាសម័យនោះ Bismarck មានគោលដៅឆ្ពោះទៅឲ្យដល់កណ្ដាលមហាសមុទ្រអាត្លង់ទិកក្នុងបេសកកម្មសម្ងាត់មួយដែលមានឈ្មោះសម្គាល់ថា Operation Rainbow ដើម្បីវាយប្រហារលើក្បួននាវាដឹកទំនិញដូចជាប្រេងស្បៀងអាហារនិងសម្ភារៈផ្គត់ផ្គង់ដទៃទៀតដែលធ្វើដំណើររវាងសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសមេដឹកនាំអាល្លឺម៉ង់សង្ឃឹមថាការធ្វើបែបនេះនឹងផ្ដាច់ដង្ហើមរបស់ចក្រភពអង់គ្លេសហើយបង្ខំឲ្យអង់គ្លេសចុះចាញ់មិនយូរប៉ុន្មានអង់គ្លេសក៏បានដឹងពីផែនការធ្វើដំណើររបស់នាវាចម្បាំងអាល្លឺម៉ង់ដែលកំពុងសម្ដៅទៅរកកណ្ដាលមហាសមុទ្រអាត្លង់ទិកដើម្បីឆ្មក់វាយប្រហារលើក្រុមនាវាដឹកជញ្ជូនទំនិញអង់គ្លេសបានបញ្ជូននាវាចម្បាំងមួយចំនួនរបស់ខ្លួនភ្លាមៗឲ្យទៅតាមប្រម៉ាញ់ Bismarck ព្រោះថាបើបណ្ដោយឲ្យនាវាចម្បាំងអាល្លឺម៉ង់ចូលទៅដល់កណ្ដាលមហាសមុទ្រអាត្លង់ទិកដ៏ធំមហាសាលគឺច្បាស់ជានឹងពិបាកតាមរោគវៀតណាមនាវាចម្បាំងដែលអង់គ្លេសបញ្ជូនឲ្យតាមរោគ Bismarck រួមមាននាវាចម្បាំងខុន Battleship ដែលទើបត្រូវបានដាក់ឲ្យដំណើរការថ្មីៗឈ្មោះថា HMS Prince of Wales និងខុន Battle Cruiser ស្រដៀង Battleship ដែរឈ្មោះថា HMS Hood ដែលជានាវាចម្បាំងតំណាងឲ្យមុខមាត់របស់កងទ័ពជើងទឹកអង់គ្លេសទាំងមូលនៅព្រឹកព្រលឹមថ្ងៃទី24ខែឧសភានាវាចម្បាំងទាំងពីរគ្រឿងរបស់ចក្រភពអង់គ្លេសក៏បានជួបក្រុមនាវាចម្បាំងអាល្លឺម៉ង់នៅឯច្រកសមុទ្រដាណឺម៉ាកដែលហៅថា Denmark Strait ចន្លោះកោះ Greenland និងប្រទេស Iceland ស្ថិតនៅចម្ងាយជាង20គីឡូម៉ែត្រពីគ្នានាវាចម្បាំងហូតក៏បានបើកការបាញ់ប្រហារមុនប៉ុន្តែខុសនាវាចម្បាំងអាល្លឺម៉ង់ខាងនាវាចម្បាំងអាល្លឺម៉ង់ Bismarck និង Prince Zugen ក៏បានតបតវិញដោយនាវាចម្បាំងសរុបទាំង4គ្រឿងបានផ្លោងគ្រាប់ដាក់គ្នាលាន់ឮសូរដូចរន្ទះអស់រយៈពេលប៉ុន្មាននាទីរហូតទាល់តែគ្រាប់របស់ Bismarck ទម្លុះចូលជ្រៅចំកន្លែងផ្ទុកគ្រាប់របស់ហ៊ូតធ្វើឲ្យនាវាចម្បាំងអង់គ្លេសមួយគ្រឿងនោះផ្ទុះឆេះនិងដាច់ជាពីរកំណាត់ហើយលិចចូលទៅក្នុងផ្ទៃទឹកបាត់ទៅក្នុងចំណោមនាវិកទាំង1421នាក់របស់នាវាចម្បាំងហ៊ូតមានតែ3នាក់ប៉ុណ្ណោះដែលត្រូវបានស្រង់ចេញពីទឹកដោយនៅរស់រានមានជីវិតទោះបាត់បង់ដៃគូក៏ដោយនាវាចម្បាំង Brin Oswald បានបន្តប្រយុទ្ធគ្នាជាមួយនាវាចម្បាំងអាល្លឺម៉ង់ដដែលក៏ប៉ុន្តែដោយសារ2ទល់នឹង1ហើយរងការខូចខាតធ្ងន់ធ្ងរគួរសម Brin Oswaldក៏បានសម្រេចចិត្តដកថយនាវាចម្បាំងអាល្លឺម៉ង់ Bismarck ក៏បានរងការវាយប្រហារត្រូវយ៉ាងដំណំផងដែរដោយមានការលិចទឹកចូលនាវានិងហៀប្រេងហេតុដូច្នេះខ្លួនក៏បានសម្រេចចិត្តមិនតាមនាវាចម្បាំងអង់គ្លេស Brin Oswald ឡើយហើយចែកផ្លូវពី Brin Zugen ឆ្ពោះទៅកំពង់ផែនៅប្រទេសបារាំងវិញដែលពេលនោះស្ថិតក្រោមការគ្រប់គ្រងរបស់អាល្លឺម៉ង់រីឯចក្រភពអង់គ្លេសដើម្បីសងសឹកឲ្យនាវាចម្បាំងហ៊ូតដែលត្រូវបានបាញ់ពន្លិចក៏បានបញ្ជាឲ្យនាវាចម្បាំងទាំងអស់រាប់សិបគ្រឿងរបស់ខ្លួនឲ្យទៅប្រម៉ាញ់និងបាញ់ពន្លិច Bismarck ឲ្យបានមុនពេលវាទៅដល់កន្លែងសុវត្ថិភាពនៅថ្ងៃទី26ខែឧសភាដោយតាម Bismarck នៅតែមិនទាន់ហើយសល់តែខ្ទង់កន្លះថ្ងៃទៀតវានឹងចូលតំបន់សុវត្ថិភាពគឺក្រោមការការពារពីក្រុមនាវាមួយទឹក U-boat និងយន្តហោះចម្បាំង Luftwaffe របស់អាល្លឺម៉ង់អង់គ្លេសបានសម្រេចចិត្តឲ្យនាវាដឹកយន្តហោះចម្បាំងមួយគ្រឿងដែលមានឈ្មោះថា HMS Ark Royal
ដែលស្ថិតនៅក្បែរឧបទ្វីប Iberian Peninsula ប្រទេសព័រទុយហ្គាល់និងអេស្ប៉ាញចាក់លាក់យន្តហោះចម្បាំងទម្លាក់គ្រាប់ដើម្បីទៅស្កាត់វាយប្រហារ Bismarck ដំបូងក្រុមយន្តហោះទម្លាក់គ្រាប់បែករបស់នាវា Admiral បានវាយប្រហារច្រឡំគោលដៅគឺស្មានតែនាវាចម្បាំងអង់គ្លេសមួយគ្រឿងឈ្មោះថា HMS Sheffield ជានាវាចម្បាំងអាឡឺម៉ង់ Bismarck ប៉ុន្តែសំណាងល្អប្រភេទក្បាលគ្រាប់ដែលប្រើពេលនោះមិនបានផ្ទុះបន្ទាប់មកដូរក្បាលគ្រាប់ថ្មីនៅនាវា Admiral ទីបំផុតក្រុមយន្តហោះដដែលក៏បានរកឃើញនាវាចម្បាំងអាឡឺម៉ង់ហើយចាប់ផ្ដើមទម្លាក់គ្រាប់បែករត់ក្រោមទឹកឆ្ពោះទៅរក Bismarck កំឡុងការវាយប្រហារនោះ Bismarck ក៏ត្រូវបានបាញ់ចំត្រង់កន្ទុយដែលគ្មានការការពារដែលជាហេតុធ្វើឲ្យនាវាចម្បាំងនេះកាច់ចង្កូតលែងកើតបានត្រឹមធ្វើដំណើរក្នុងលក្ខណៈជារង្វង់តែប៉ុណ្ណោះដោយមិនអាចទៅណាបានទៀតនាវាចម្បាំង Bismarck ត្រូវនៅតែតោលពេញមួយយប់នៅកណ្ដាលសមុទ្រក្រោមការឡោមព័ទ្ធវាយប្រហារចុះឡើងចុះឡើងពីសំណាក់ក្រុមនាវាចម្បាំងធុន Destroyer របស់ចក្រភពអង់គ្លេសរហូតមកដល់ព្រឹកថ្ងៃទី27ខែឧសភាក្រុមនាវាចម្បាំងអង់គ្លេសរួមមាននាវាចម្បាំងធុន Battleship ចំនួន2គ្រឿងឈ្មោះថា HMS Rodney និង HMS King George V ក៏បានចូលទៅក្បែរដើម្បីវាយប្រហារសង្គ្រប់លើ Bismarck នៅពេលនោះ Bismarck បានព្យាយាមតដៃវិញដែរប៉ុន្តែប្រព័ន្ធសាពាវុធរបស់វាពិបាកក្នុងការតម្រង់ដោយសារតែចង្កូតកាច់លែងកើតប៉ុន្មានម៉ោងក្រោយមកកាំភ្លើងធំរបស់ Bismarck បានចាប់ផ្ដើមខូចតិចម្ដងមួយម្ដងមួយរហូតដល់លែងមានមួយណាដំណើរការបានទៀតនាវាចម្បាំង King George V ក៏បានរំកិលចូលទៅកាន់តែគៀកដើម្បីបន្តបាញ់រះទៅលើ Bismarck ហើយនាវាចម្បាំងអង់គ្លេស Thun Heavy Cruiser ពីគ្រឿងផ្សេងទៀតដែលមានឈ្មោះថា HMS Norfolk និង HMS Dezire ក៏បានចូលរួមការវាយប្រហារលើនាវាចម្បាំងអាឡឺម៉ង់ដែរប៉ុន្មានម៉ោងក្រោយផុតទៅថែមទៀត Bismarck រងការខូចខាតសោះពេញខ្លួនដែលមានភ្លើងឆេះហុយផ្សែងទ្រលោមជាច្រើនកន្លែងហើយមេបញ្ជាការនិងនាវិករាប់រយនាក់ក៏បានស្លាប់ពេលនោះផងដែរសរុបជារួមក្រុមនាវាចម្បាំងអង់គ្លេសបានចំណាយជិត 3,000 គ្រាប់ដើម្បីវាយប្រហារលើ Bismarck បើទោះបីជាគ្រាប់ទាំងនោះមិនត្រូវ Bismarck ទាំងអស់ក៏ដោយគឺវាត្រូវភាកច្រើនតែនាវាចម្បាំងអាឡឺម៉ង់មួយនេះនៅតែមិនទាន់លិចឡើយទីបំផុតនាវាចម្បាំង Heavy Cruiser ត្រូវបានបញ្ជាឲ្យបាញ់ពន្លិច Bismarck Bismarck ត្រូវមីស៊ីលប្រភេទរត់ក្រោមទឹក4គ្រាប់បាញ់ចំនៅចម្ងាយជិតទៅវាព្រមលិចចូលទៅក្នុងផ្ទៃសមុទ្រក្នុងចំណោមនាវិកជាង 2,200 នាក់នៅលើនោះក្រុមនាវាអង់គ្លេសជួយសង្គ្រោះអ្នកមានជីវិតបានត្រឹមជាង110នាក់ព្រមមានការប្រកាសអាសន្នអំពីនាវាមុជទឹករបស់អាឡឺម៉ង់គួរជម្រាបថារយៈពេលមិនដល់10ថ្ងៃក្រោយការចាប់ផ្ដើមបេសកកម្មលើកដំបូងរបស់វាកំពូលនាវាចម្បាំងអាឡឺម៉ង់ Bismarck ត្រូវស្ថិតនៅក្រោមបាតមហាសមុទ្រអាត្លង់ទិក